នាងបងដើរអាចកវៃក្រៀមតែវាវាភ្លៀងមកយប់ទល់ភ្លឺហ្នឹងបងដល់ភ្លៀងមកយប់ទល់ភ្លឺដីនេះវាសើមអស់នេះយប់មិញមកយប់ទល់ភ្លឺនេះដល់អញ្ចឹងទៅអាចកវៃវាវាលាយអស់តែចាំមើលស្អែកថ្ងៃច័ន្ទថ្ងៃនេះថ្ងៃអាទិត្យខ្ញុំបញ្ញាទៅបើកតូបខ្ញុំបានដើរទៅរកកន្លែងឆ្ងាយហើយតែក្រោយផ្ទះខ្ញុំនេះក៏មានអាចកវៃដែរតែគាត់ថាមេឃភ្លៀងមកយប់ទល់ភ្លឺយ៉ាងម៉េចខ្ញុំមើលបដាបដាភ្លៀងបណ្ដោយដល់អញ្ចឹងទៅវាលាយអស់អាចកវៃវាលាយអស់តែកីឡាករយំមិញមិនមែនថាខ្ញុំចាញ់ហើយខ្ញុំនិយាយច្រើនទេហ្នឹងបងយប់មិញកាន់មីហុងគឺអត់មានចាញ់ទេខ្ញុំមិនដឹងអាញាកដាលយកស្អីទៅដាក់បន្ទុកទេអឺដើរចូលឲ្យកាន់មីហុងវាយសុតយប់មិញគ្មានគីឡូស្អីទេមួយកាន់មីហុងវាយច្រើនមែនបានកម្លាំងបាយមែនតែវាយមិនចូលកាន់មីហុងទេដួលរបស់កាន់មីហុងរហូតកាន់មីហុងវាយឡើងទុកហ្នឹងបានតែកម្លាំងបាយដើរចូលហ្នឹងឈ្នះបន្ទុកឈ្នះដោយសារដើរចូលហ្នឹងវាយច្រើនមែនតែវាយអត់ចូលទេ អាវុធកាន់មីហុងដាក់ចូលផ្លាប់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 រហូតហ្នឹងឯងមិនដឹងអាញាកដាលយកស្អីទៅដាក់បន្ទូទេអឺអញសុំខ្លាចមកមិនមែនថាខ្ញុំចាញ់ហើយខ្ញុំខ្ញុំធ្វើនេះតែគាត់ថានេះវាលាយអស់ហើយចាំមើលស្អែកថ្ងៃច័ន្ទខ្ញុំជិះទៅឲ្យឆ្ងាយបន្តិចស្អែកថ្ងៃច័ន្ទវាក្រៀមឥឡូវមេឃវាភ្លៀងមកជប់ទល់ភ្លឺយ៉ាងម៉េចដោះស្បែកជើងដើររហូតទេនេះរួចទឹកក៏មិនទាន់មួយដែរកុំឲ្យថាខ្ញុំនិយាយខ្ញុំមិនធ្វើតែឥឡូវមេឃភ្លៀងមួយមេទៅអាចកវៃក្រៀមនឹងវាលាយអស់ ហើយសម្រាប់គូកាន់មីហុងនេះបើឲ្យខ្ញុំមើលខ្ញុំប្រាប់ណា10ស៊ី15នេះយប់មិញបើនៅថៃវាយដើរចូលមែនតែគាត់ថាអត់មានវាយត្រូវណាអត់មានវាយត្រូវអត់មានអីមកបៀកមួយកាន់មីហុងក៏ដោយកន្លាយប់មិញដើរចូលវាយកម្លាំងបាយសុតរួចតែគាត់ថាអើស្ទុះគេល្អជាងយើងហើយមានមួយផ្លែហ្នឹងឯងមានដើរចូលវាយហ្នឹងឯងតែបើវាយឲ្យត្រូវកាន់មីហុងឈ្នះដាច់យប់មិញកីឡាយប់មិញវាយមិនត្រូវកាន់មីហុងទេដើរចូលវាយដូចអាមៀងហ្នឹងកម្លាំងបាយដើរចូលស្លុយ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 គ្មានស្អីមកផ្លែជាមួយកាន់មីហុងទេយប់មិញក្បាច់គ្រោះថ្នាក់ស្អីក៏គ្មានដែរហើយកាន់មីហុងយប់មិញល្អណាស់ខ្ញុំប្រាប់ទៅវាយតែគាត់ថាអើមិនដឹងគេដាក់បន្ទុកឲ្យដើរចូលឈ្នះឬក៏ថយចាញ់ណាហ្នឹងរឿងរបស់កញ្ញាកដាទៅតែគាត់ថាអាវុធវាយចូលគឺកាន់មីហុងហើយយប់មិញវាយចូលច្រើនជាង ថយមែនតែថយវាយថយមែនតែថយមានគុណភាពហ៎មិនមែនដើរចូលស្លុយស្លុយវាយមានត្រូវហ្នឹងវាយខ្យល់ហ្នឹងប៉ុន្តែមិនដឹងដាក់បន្ទុកមិនឲ្យយ៉ាស៊ីនឈ្នះអើយខ្ញុំខ្លាចហ៎បានហ្នឹងបងចាំមើលស្អែកបើសិនអាចកវៃវាក្រៀមថ្ងៃហ្នឹងរាំងហ្នឹងបងមេឃមិញភ្លៀងមកយប់ទៅភ្លឺហ្នឹងបងនេះមកទឹកដក់ដល់អញ្ចឹងទៅអាចកវៃវានេះអស់នេះខ្ញុំយកកូនមកទៀតបងចាំស្អែកបងមេឃភ្លៀងមកយប់ទៅភ្លឺអញ្ចឹងទៅវាអាលាយអស់ចាំមើលស្អែក ស្អែកខ្ញុំធានាថាខ្ញុំយកដាក់ចូលមកបងប្អូនមើល។